សូវីសាបង្ហាញតម្រុយថ្មីមួយក្រោយសំងំសម្រាប់កូនស្រីដែលគួរឲ្យស្រឡាញ់រួចមកអស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីងាកមកមើលតារាចម្រៀងស្រីរបស់ផលិតកម្មរស្មីហងមាសគឺអ្នកនាងសូវីសាដែលបានស្ងាត់មួយរយៈបន្ទាប់ពីសំងំមើលថែតមខ្លួនក៏ដូចជាសម្រាប់កូនស្រីដែលគួរឲ្យស្រឡាញ់រួចមកតារាចម្រៀងនាងសូវីសាបង្ហាញតម្រុយថ្មីមួយដែលត្រៀមខ្លួនវិលមកការច្រៀងសារជាថ្មីបន្ទាប់ពីនាងបានសម្ងំសម្រាប់កូនស្រីរួចមកក្រោយពីបានចូលរោងការជាមួយនឹងតារាសម្ដែងប្រុសគឺលោកថូមីដែលរហូតមកទល់ពេលនេះមានរយៈពេលប្រមាណជាង1ឆ្នាំហើយក្រោយពីចាប់ដៃគ្នាក៏សាងគ្រួសារនោះមកសូវីសាបានសម្រេចភ្ជួរការងារសិល្បៈរបស់នាងមួយរយៈដោយសារតែនាងចង់ទុកពេលសម្រាប់គ្រួសារនិងមើលថែកូនស្រីរបស់ខ្លួនឲ្យបានរឹងមាំជាមុនសិនមុនពេលដែលនាងឈានមករកអាជីពចម្រៀងរបស់នាងឡើងវិញយ៉ាងណារហូតមកទល់ពេលនេះផងដែរបើទោះបីជាកូនដែលបានចាប់កំណើតនិងចម្រើនវ័យកាន់តែធំបន្តិចក្តីក៏ប៉ុន្តែតារាចម្រៀងរូបនេះនៅមិនទាន់វិលត្រឡប់មកអាជីពសិល្បៈរបស់នាងសាជាថ្មីឡើងវិញនៅឡើយខណៈដែលបទចម្រៀងថ្មីថ្មីរបស់នាងក៏នៅមិនទាន់បានចេញនៅលើទីផ្សារយ៉ាងណាបតាមអាការៈអាងរបស់សូវីសាអំឡុងពេលនេះនាងនៅមិនទាន់អាចឡើងឆាកច្រៀងរាំបាននៅឡើយទេហើយនាងក៏មានការសោកស្ដាយផងដែរក្នុងពេលដែលនាងបានធ្វើការបដិសេធមិនទាន់ទទួលយកការហៅច្រៀងតាមឆាកតន្ត្រីនានាដោយឈរលើហេតុផលមួយនាងបានបញ្ជាក់ថានាងអាចនឹងបង្ហាញវត្តមានច្រៀងនៅលើឆាកតន្ត្រីនានាសារជាថ្មីឡើងវិញនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះដោយសារតែនាងត្រូវទុកពេលមួយរយៈខ្លីទៀតដើម្បីធ្វើការបញ្ចុះទម្ងន់ដោយសារតែពេលនេះនាងមានការឡើងគីឡូខ្លាំងក្រោយសម្រាប់កូនតារាចម្រៀងនាងសូវីសាបានបង្ហោះសារតាមគណនី Facebook របស់ខ្លួនថាសូមទោសចំពោះបងបងអ្នករៀបចំកម្មវិធីប្រគំតន្ត្រីនានាដែលខ្ញុំបដិសេធរាល់ការអញ្ជើញព្រោះបើពេលនេះខ្ញុំមានរឿងប្រហែលជាចាប្រហែលតែក្នុងរូបថតនេះខ្ញុំនឹងទទួលឡើងច្រៀងឡើងរាំមិនប្រកែកទេតែបើឥឡូវចង្កេះនៅក្លៀកក្លៀកនៅក៏នៅឡើយតើឲ្យទៅហក់លោតរាំច្រៀងតាមណាបងអ្នកបញ្ជាក់ថាខ្ញុំសូមពេលកន្លះខែទៀតអូខេព្រោះឥឡូវស្រកបានមក20គីឡូហើយសុំ5គីឡូទៀតឆើតឆើតហ្មងឆើតឆើតឆើតជាការកត់សម្គាល់នេះជាលើកដំបូងហើយសម្រាប់អ្នកនាងសូវីសាដែលបានតម្រុយពីការវិលត្រៀមចូលអាជីពចម្រៀងរបស់នាងសារជាថ្មីឡើងវិញបន្ទាប់ពីនាងបានសម្ងំខ្លួនរួមរស់ជាមួយស្វាមីនិងកូនដំបងរបស់នាងយ៉ាងមានសុភមង្គលដោយមិនបានដឹកនាសិល្បៈនោះឡើយទោះជាយ៉ាងណាក្តីការប្រកាសពីការវិលត្រឡប់មកកាន់អាជីពសិល្បៈរបស់នាងសូវីសាពេលនេះក៏ទទួលបានការអបអរនិងស្វាគមន៍ពីសំណាក់ប្រិយមិត្តអ្នកគាំទ្រជាច្រើនអ្នកផងដែរក្នុងពេលដែលពួកគេកំពុងតែរង់ចាំការស្ដាប់នូវបទចម្រៀងថ្មីថ្មីរបស់នាងបន្ថែមទៀតគេរំពឹងទុកថាការវិលរកអាជីពសិល្បៈចម្រៀងជាថ្មីឡើងវិញពីសំណាក់អ្នកនាងសូវីសានាពេលនេះនាងអាចនឹងទទួលបានការគាំទ្រនឹងពេញនិយមដដាលពីសំណាក់ទស្សនិកជនដោយសារតែកន្លងមកបទចម្រៀងរបស់នាងជាច្រើនក៏បានផ្ទុះការចាប់អារម្មណ៍និងទទួលការគាំទ្រច្រើននៅលើទីផ្សារនិងមានទស្សនិកជនចាស្ដាប់ច្រើនគូបញ្ជាក់ដែរថាតារាចម្រៀងសូវីសាគឺបានសម្រេចផ្អាកសិល្បៈរបស់នាងទាំងស្រុងបន្ទាប់ពីនាងបានសម្រេចចូលរោងការជាមួយនឹងតារាសម្ដែងថូមីកាលពីអំឡុងខែវិច្ឆិកាឆ្នាំ2019ដែលមកទល់ពេលនេះអ្នកទាំងពីរទទួលបានកូនស្រីម្នាក់ជាចំណងដៃរួចហើយដែលដាក់ឈ្មោះហៅក្រៅថាជេនីពាក់ព័ន្ធជាមួយនឹងការបដិសេធមិនទាន់អាចឡើងកាន់ឆាកតន្ត្រីរាំច្រៀងបានរបស់អ្នកនាងសូវីសាដោយផ្អែកទៅលើគីឡូចានៅធ្ងន់នៅឡើយចាគឺគីឡូនៅអត់ម៉ាប់ម៉ាប់នៅឡើយចាសុំពេលស្រក5គីឡូទៀតបើយើងរំលឹកនៅពេលអតីតកាលការអ្នកនាងពូពោះចាគឺអ្នកនាងសូវីសាបានឡើងគីឡូខ្លាំងរហូតដល់មានការអន់ចិត្តនិងមតិមួយចំនួនដែលបានរិះគន់ទៅលើការឡើងគីឡូរបស់អ្នកនាងយ៉ាងណាមិញឥឡូវនេះគឺអាចស្រកបាន20គីឡូហើយក៏ជាជោគជ័យមួយសម្រាប់តារាចម្រៀងស្រីរបស់យើងដែលបន្តិចទៀតនាងនឹងអាចមានរឿងរើចាដូចពីមុនវិញនិងអាចឡើងកាន់ឆាកប្រគំតន្ត្រីរាំច្រៀងចាតាមសប្បាយចិត្តចាសចា៎ខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានដែលតកតងទៅនឹងតារាចម្រៀងស្រីសូវីសាដែលបង្ហាញតម្រុយថានឹងវិលចូលសិល្បៈវិញក្នុងពេលឆាប់ឆាប់ខាងមុខនេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកសូមកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា